សូមជូនរឿងព្រេងនិទានខ្មែររឿងភ្នំវរវង្សសូរវង្សដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគ6លោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីបាទវិលមកជួបលោកអ្នកសាជាថ្មីនៅក្នុងវីដេអូរឿងព្រេងថ្មីមួយទៀតដែលជាការសំណូមពររបស់ប្រិយមិត្តយើងមកកាន់ Channel រឿងព្រេងខ្មែរថារៀបចំជូនយូរឲ្យប្រិយមិត្តក៏ប៉ុន្តែវាដូចថារវល់ពេកចឹងណាជាងខ្ញុំបានធ្វើជូនឥឡូវនេះបានធ្វើជូនហើយគឺរឿងវរវង្សសូរវង្សចង់នឹងថាតើរឿងនេះមានអត្ថន័យក៏ដូចជាខ្លឹមសារយ៉ាងណាខ្លះដែរនោះសូមអារម្មណ៍ប្រិយមិត្តតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទនៅក្នុងវីដេអូមួយនេះដូចតទៅភ្នំវរវង្សសូរវង្សមានទីតាំងនៅក្នុងខេត្តកំពង់ស្ពឺឮសូរឈ្មោះភ្នំវរវង្សសូរវង្សយើងសពថ្ងៃដូចជាងឿងបន្តិចដែរព្រោះនឹកទៅពុំធ្លាប់បានឮឈ្មោះភ្នំនេះនៅទីណាឲ្យជាក់ច្បាស់សោះលើកលែងតែអ្នកចាស់ទុំហើយធ្លាប់នៅជិតខាងទីកន្លែងនោះផ្ទាល់តែម្ដងតាមពិតឈ្មោះវរវង្សសូរវង្សនេះមានជាប់នៅក្នុងរឿងព្រេងយើងគឺគេសម្គាល់យកភ្នំវែងអន្លាយចាប់តាំងពីក្នុងខេត្តកំពង់ស្ពឺរហូតដល់ដីខេត្តកោះកុងសព្វថ្ងៃបើនិយាយឲ្យចំទៅទៀតគឺភ្នំគិរីរម្យនេះឯងឈ្មោះគិរីរម្យគឺជានាមថ្មីទើបតែប្រតិឋានឡើងរវាងឆ្នាំ1930ប៉ុណ្ណោះដូច្នេះហើយបានជាអ្នកផងតែងឆ្ងល់ថាឈ្មោះគិរីរម្យមិនសមជាឈ្មោះពីបុរមបុរាណសោះមតិនេះយល់ត្រូវណាស់ព្រោះតាមឯកសារដែលមានខ្លះនៅក្រមជំនុំទំនៀមទម្លាប់និងតាមការសាកសួរចាស់ៗដែលនៅចេះចាំរឿងនេះបានបញ្ជាក់ថាកាលពីដើមភ្នំគិរីរម្យទាំងមូលរួមបញ្ចូលទាំងភ្នំជិតខាងផងអ្នកស្រុកនាំគ្នាហៅថាភ្នំវរវង្សសូរវង្សទាំងអស់ទើបតែនៅក្នុងរវាងគ្រិស្តសករាជ1930ប៉ុណ្ណោះទើបមានឈ្មោះថាគិរីរម្យនេះកើតឡើងជាដើមហេតុនាំឲ្យឈ្មោះថ្មីនេះគឺកាលនោះព្រះករុណាព្រះបាទសម្ដេចមុនីវង្សទ្រង់បានយាងទៅលំហែព្រះកាយនៅលើខ្នងភ្នំត្រង់ទីនោះហើយព្រះអង្គទ្រង់សពព្រះទ័យនិងទេសភាពអាកាសធាតុនៅទីនោះទើបទ្រង់ប្រោសប្រទាននាមថ្មីថាគិរីរម្យដែលមានន័យថាភ្នំជាទីរីករាយជាប់រហូតមកទល់សពថ្ងៃនេះប៉ុន្តែនាមនេះសម្គាល់តែត្រឹមខ្នងភ្នំមួយកន្លែងនេះឯងដូច្នេះបានជាខ្នងភ្នំផ្សេងនៅជិតខាងសុទ្ធតែមាននាមដោយឡែកទៅទៀតដូចជាភ្នំកូនសត្វភ្នំកម្មជ្ជវាតជាដើមរីឯឈ្មោះដើមដែលអ្នកស្រុកធ្លាប់ហៅថាភ្នំវរវង្សសូរវង្សនោះគឺសំដៅយកតួជួរភ្នំទាំងមូលហើយគេមានទាំងចាំរឿងព្រេងនិទានពីឈ្មោះភ្នំនេះដូចតទៅមានសេចក្តីដំណាលថាកាលពីព្រេងនាយមានព្រះរាជាមួយព្រះអង្គព្រះនាមព្រះបាទសូរិយាសោយរាជនៅក្រសន់នគរព្រះមហាក្សត្រនេះមានព្រះអគ្គមហេសីពីរព្រះអង្គគឺទី1ព្រះនាមវង្សជាមានព្រះរាជបុត្រពីរព្រះអង្គគឺវរវង្សនិងសូរវង្សទី2ព្រះនាមមន្ទាមានព្រះរាជបុត្រមួយព្រះអង្គគឺព្រះនាមវៃវង្សាចាប់តាំងពីព្រះរាជបុត្រទាំង3អង្គមានព្រះជន្មពេញវ័យកាលណាព្រះនាងមន្ទាជាមហេសីចុងកើតមានសេចក្តីច្រណែនឈ្នានីសនេះដោយខ្លាចរាជសម្បត្តិធ្លាក់ទៅលើព្រះរាជបុត្រនៃមហេសីដើមដូច្នោះព្រះនាងមន្ទាក៏រករឿងញុះញង់បំបែកបំបាក់រៀងរាល់ថ្ងៃមួយព្រះរាជកុមារសូរវង្សនិងវរវង្សនាំបងប្អូនដើរលេងកំសាន្តតាមទីធ្លាស្រាប់តែនាងមន្ទាចាប់ព្រះរាជកុមារទាំងពីរយកមកគៀបជាប់នៅចន្លោះផ្លូវហើយស្រែកចៅរៅប្រាប់ឲ្យអ្នកផងឮថាព្រះរាជកុមារទាំងពីរប្រមាថមើលងាយខ្លួនហ៊ានមកចាប់ធ្វើការមិនគប្បីចំពោះមេដាចុងទាំងកម្លាំងព្រះបិតាបានឃើញដូច្នោះខ្ញាល់យ៉ាងខ្លាំងហើយក៏បញ្ជាឲ្យពេជ្ឈឃាតនាំយកកុមារទាំងពីរទៅសម្លាប់ដោយឥតគិតពិចារណាអ្វីឡើយប៉ុន្តែដោយបុណ្យបារមីនៃព្រះកុមារក្នុងពេលដែលពេជ្ឈឃាតរៀបនឹងសម្លាប់ព្រះនាងវង្សជាមេដាបានទៅកាន់អង្វរពេជ្ឈឃាតសុំកុំឲ្យសម្លាប់
ពេលនោះពេជ្ជឃាតមានចិត្តមេត្តាក៏ជួយពង្វេសកិច្ចចេញពីព្រះនគរព្រះមេត្តាបានទាំងប្រគល់ឲ្យព្រះរាជកុមារនៅព្រះទម្រង់រាជមួយម្នាក់ផងហើយសន្យាថាដល់គម្រប់10ឆ្នាំឲ្យវិលមកព្រះនគរវិញព្រះរាជកុមារទាំងពីរពងបានទទួលបណ្ដាំព្រះមេត្តាហើយក៏យាងកាត់ព្រៃព្រឹក្សាផ្សងព្រេងតាមវាសនាដោយទ្រង់អស់ព្រះកាយពលខ្លាំងក៏ទ្រង់ផ្ទុំលក់ក្រោមម្លប់ឈើនាព្រៃដ៏ស្ងាត់ជ្រងំលំដាប់នោះព្រះឥន្ទ្រាធិរាជបានទតយល់ព្រះរាជកុមារភ្លាមក៏និមិត្តជាមាន់សមួយខ្មៅមួយចុះមករកស៊ីនៅក្បែរព្រះរាជកុមារហើយនិយាយថាខ្ញុំជាមាន់ខ្មៅបើអ្នកណាបានស៊ីសាច់ខ្ញុំកន្លងទៅតែ7ឆ្នាំនឹងបានសោយរាជចំណែកខ្ញុំគឺជាមាន់សក៏ដូចនោះដែរបើអ្នកណាបានស៊ីសាច់ខ្ញុំកន្លងតែ7ខែនឹងបានសោយរាជដែរមាន់ទាំងពីរចូលជ័យគ្នាហើយជល់គ្នានៅចំពោះព្រះភ័ក្ត្រព្រះរាជកុមាររហូតដល់ស្លាប់រៀងខ្លួនព្រះរាជកុមារទាំងពីរនឹកឆ្ងល់ក្នុងព្រះទ័យខ្លាំងណាស់ហើយដោយឃ្លានអាហារខ្លាំងពេកផងសូរវង្សក៏រើសយកមាន់សឯវរវង្សក៏រើសយកមាន់ខ្មៅយកទៅចំអិនសោយដោយសុខសាន្តលុះសោយសាច់មាន់នោះរួចហើយព្រះរាជកុមារទាំងពីរពងក៏ធ្វើដំណើរទៅទៀតអស់រយៈពេល7ខែគត់បានទៅដល់សាលាសំណាក់មួយនៅក្នុងព្រៃនានគរគុណធពបុរីហើយសម្រាកនៅទីនោះនិយាយពីនគរនេះក្រោយដែលព្រះរាជាសោយទីវង្គតទៅនាម៉ឺនសេនាមាត្យរៀបចំធ្វើការផ្សងរោគអ្នកមានបុណ្យដើម្បីគ្រងរាជសម្បត្តិនៅប្រទេសរបស់ខ្លួនកាលដែលបានរៀបក្បួនស្រេចហើយក៏ធ្វើដំណើរចេញទៅដោយឲ្យរាជកចិន្ទ្រៈដែលតាំងបោកបោកនៅមុខគេបងអស់ហើយអធិដ្ឋានថាបើអ្នកណាជាអ្នកមានបុណ្យសូមឲ្យរាជកចិន្ទ្រៈនេះឈប់ភ្លាមនៅចំពោះមុខអ្នកមានបុណ្យនោះកាលដែលរាជកចិន្ទ្រៈមកដល់សាលាសំណាក់ដែលព្រះរាជកុមារទាំងពីរកំពុងផ្ទុំលក់ក៏ឈប់នៅស្ងៀមក្រុមសេនាមាត្យនាំគ្នាឡើងទៅលើសាលាហើយសូមយាងព្រះរាជកុមារនាមសូរវង្សឲ្យយាងទៅគ្រងរាជសម្បត្តិនៅគុណធពបុរីនោះព្រះរាជកុមារពុំព្រមទទួលសោះដោយប្រកែកថាគ្មានសមត្ថភាពតែសេនាមាត្យមិនព្រមក៏នាំគ្នា3ត្រកងលើកដាក់លើបោះបុកហើយហែទៅកាន់រាជធានីព្រះកុមារនឹកអាល័យដល់វរវង្សជាប្អូនខ្លាំងណាស់ក៏សូមឲ្យសេនាមាត្យយកវរវង្សជាប្អូនទៅផងតែគេពុំព្រមយកលុះទៅដល់ព្រះនគរក៏រៀបចំអភិសេកព្រះរាជកុមារសូរវង្សជាមួយព្រះនាងសបុប្ផាជាព្រះរាជបុត្រីនៃព្រះអតីតមហាក្សត្រនគរនេះនិងថ្វាយរាជជាព្រះមហាក្សត្រដោយសុខសាន្តចំណែកព្រះរាជកុមារវរវង្សការក្រោកឡើងបាត់ព្រះរាមពុំឃើញក៏ទ្រង់ព្រះកន្សែងព្រួយរាជហឫទ័យយ៉ាងខ្លាំងដើរស្រែកដង្ហោយហៅពាសពេញព្រៃតែមិនឃើញសោះវរវង្សអស់សង្ឃឹមមិនដឹងទៅរកឯណាក៏យាងកាត់ព្រៃតាមដានជើងដំរីរាជនោះទៅដល់វាំងនៃព្រះរាមសុំអ្នកយាមទ្វារចូលតាមទៅរកតែគេពុំព្រមឲ្យចូលដោយកំហែងគំរាមថែមទៀតព្រះរាជកុមារក៏ចេញមកអំពីទីនោះទៅតាមយថាកម្មលុះដើរកាត់ព្រៃអស់5យប់5ថ្ងៃទើបបានដល់ផ្ទះដូនចាស់ម្នាក់នៅក្បែរវាំងនៃព្រះរាជានាមព្រះបាទធរណិតនានគរមួយហើយសុំដូនចាស់នោះនៅស្នាក់អាស្រ័យមួយយប់ផងដូនចាស់ក៏ព្រមឲ្យស្នាក់ដោយរីករាយតែដូនចាស់អប្រិយនេះបានឃើញព្រះទម្រង់ព្រះរាជកុមារនឹកស្មានថាជាចោរលួចរបស់ព្រះរាជទ្រព្យក៏ចូលទៅទូលព្រះរាជាទ្រង់ពិរោធខ្លាំងក៏បានបញ្ជាឲ្យសេនាទាហានចាប់ចងយកទៅសួរចម្លើយទោះបីព្រះរាជកុមារឆ្លើយថាព្រះទម្រង់នេះជាគេដំណើរពីព្រះមេដារបស់ព្រះអង្គក៏ដោយក៏ព្រះរាជានៅតែចោទថាជាចោរហើយបញ្ជាទាហានចាប់យកទៅដាក់ក្នុងទ្រុងដែកសែនទារុណថ្ងៃមួយមានយក្សកំណាចបានចូលទៅរាតត្បាតនគរជ័យបុរីដែលមានព្រះមហាក្សត្រនាមព្រះបាទសតតៈជាមិត្តស្និទ្ធស្នាលជាមួយនឹងព្រះបាទធរណិតបណ្ដាលឲ្យនគរនេះជ្រួលច្របល់យ៉ាងខ្លាំងមិនតែប៉ុណ្ណោះវាចូលមកដល់ក្នុងវាំងដេញកំចាត់អារក្សដែលយាមទ្វារវាំងស្ដេចឲ្យខ្ចាត់ខ្ចាយហើយប្រាថ្នាស៊ីស្ដេចសតតៈទៀតតែមិនទាន់បានចូលទៅចាប់ស្ដេចនៅឡើយវាក៏ចូលទៅពួនសំងំនៅក្នុងគុហានាកន្លែងអារក្សនោះទៅនិយាយពីស្ដេចសតតៈកាលបើជ្រាបដូច្នោះភ័យណាស់
ក៏ត្រាស់បញ្ជាឲ្យសេនាចេញសំទៅនគរព្រះបាទធរណិតដើម្បីថ្វាយដំណឹងអំពីព្រឹត្តិការណ៍នេះហើយសូមឲ្យព្រះអង្គជួយជ្រោមជ្រែងក្នុងរឿងនេះផងព្រះធរណិតបានជ្រាបភ្លាមក៏បង្គាប់បញ្ជាសេនារុញសំពៅទម្លាក់ទឹកនិងធ្វើដំណើរទៅនគរជ័យបុរីប៉ុន្តែសេនាទាំងអស់រុញសំពៅនោះពុំរួចសោះក៏ប្រកាសរកអ្នកខ្លាំងពូកែដើម្បីរុញសំពៅនេះចុះទឹកពេលនោះព្រះរាជកុមារវរវង្សដែលនៅក្នុងទ្រង់ដែកក៏ទទួលខ្លួនធានានឹងរុញសំពៅនេះបានព្រះរាជាក៏ទ្រង់សន្យាថាបើឯងរុញសំពៅនេះរួចមែនយើងនឹងដោះលែងឯងឲ្យទៅជាអ្នកជាហើយនឹងព្រះរាជទានរង្វាន់យ៉ាងច្រើនដោយបុណ្យវាសនាពីព្រេងនាយព្រះរាជកុមារក៏រុញសំពៅទម្លាក់ទឹកបានដោយធូរព្រះរាជាក៏ធ្វើដំណើរតាមសំពៅឆ្ពោះទៅនគរជ័យបុរីដោយយកទាំងព្រះរាជកុមារវរវង្សនិងព្រះនាងកេសកេសីជាព្រះរាជបុត្រីព្រមទាំងសេនាមុខមន្ត្រីទៅផងទៅដល់នគរជ័យបុរីបានបញ្ជាឲ្យពួកពលរេបោះព្រះពន្លាននៅក្បែរវាំងព្រះបាទសតតៈហើយព្រះអង្គចូលទៅប្រស្រ័យជាមួយនឹងព្រះបាទសតតៈក្នុងព្រះរាជវាំងថ្លែងពីព្រះនាងកេសកេសីទ្រង់ផ្ទំលក់ក្នុងរាត្រីក៏បានយល់សប្តិឃើញតាចាម្នាក់មកប្រាប់ថាព្រះរាជកុមារវរវង្សនេះហើយជាព្រះស្វាមីព្រះនាងពីអតីតកាលកាលព្រះនាងក្រោកឡើងក៏ចេះតែនឹកមុំមីចំពោះព្រះរាជកុមាររហូតទាល់តែព្រះតីប្រតិព័ទ្ធស្នេហាចំពោះព្រះរាជកុមារយ៉ាងខ្លាំងឯព្រះរាជកុមារក៏មានសេចក្តីស្នេហាចំពោះព្រះនាងដែរមួយថ្ងៃព្រះរាជកុមារនិងព្រះនាងតែនិយាយដាក់ពាក្យសម្ដីទៅវិញទៅមកចំណែកព្រះបាទធរណិតជាព្រះបិតាកាលបានជជែកពិគ្រោះនឹងព្រះបាទសតតៈដឹងរឿងសពគ្រប់ហើយក៏និយាយថាយើងមានកុមារម្នាក់វាជាចោរលួចរបស់ព្រះរាជទ្រព្យហើយយើងបានចាប់យកទៅធ្វើទោសដាក់ទ្រង់ដែកប៉ុន្តែកុមារនេះខ្លាំងពូកែណាស់អាចរុញសំពៅដែលមនុស្សជាច្រើនរុញមិនរួចនោះឲ្យរួចបានឥឡូវយើងមកនៅក្នុងព្រះពន្លានាខាងក្រៅវាំងឯណេះគួរតែឲ្យកុមារនេះលបងនឹងយៈមើលតើវាព្រមឬមិនព្រមបើវាព្រមសាក់លបងនឹងយៈទោះបីឈ្នះឬមិនឈ្នះក៏យើងមិនបាច់ព្រួយបារម្ភដែរព្រោះវាជាមនុស្សមានទោសស្រាប់មកហើយគិតដូច្នោះក៏ឲ្យបម្រើទៅហៅព្រះរាជកុមារវរវង្សមកប្រាប់រឿងដែលយៈខ្លាំងពូកែប្រាថ្នាមកស៊ីស្ដេចសតតៈឥឡូវសូមឲ្យព្រះរាជកុមារទៅសម្លាប់យៈនោះបើសម្លាប់បាននឹងឲ្យរង្វាន់យ៉ាងលើសលប់ព្រះរាជកុមារក៏ទទួលតាមព្រះរាជបញ្ជាប៉ុន្តែដើម្បីកុំឲ្យយៈស្គាល់ថាជាមនុស្សធម្មតាព្រះរាជកុមារវរវង្សបានសុំគ្រឿងរាជព្រះខ័នរាជរបស់ស្ដេចសតតៈមកតែងព្រះអង្គឲ្យដោយស្ដេចសតតៈមែនហើយចូលប្រយុទ្ធជាមួយនឹងយៈនៅក្នុងគុហានោះលុះត្រាតែយៈស្លាប់បាត់បង់ជីវិតក្នុងគ្រានោះទៅចំណែកព្រះបាទធរណិតឃើញព្រះរាជកុមារខ្លាំងពូកែមានឫទ្ធិអំណាចដូច្នោះក៏លើកព្រះនាងកេសកេសីជាព្រះរាជបុត្រីឲ្យជាព្រះអគ្គជាយាហើយប្រគល់រាជសម្បត្តិឲ្យស្នងរាជជំនួសព្រះអង្គឯព្រះបាទសតតៈបានឃើញព្រះរាជកុមារសម្លាប់យៈបានឲ្យរួចចាកពីមហន្តរាយក៏លើកព្រះនាងវរវតីជាព្រះរាជបុត្រីផ្សំជាមួយព្រះអង្គជាព្រះអគ្គជាយាដែរហើយក៏ប្រគល់រាជសម្បត្តិឲ្យស្នងរាជក្នុងនគរជ័យបុរីទាំងមូលដែរព្រះរាជកុមារត្រូវបានសោយរាជនគរទាំងពីរហើយមានព្រះអគ្គមហេសីក៏ពីរគឺព្រះនាងកេសកេសីដែលជាព្រះអគ្គមហេសីដើមនិងនាងវរវតីជាព្រះអគ្គមហេសីចុងបាននៅរួមរស់ជាសុខសាន្តនានគរជ័យបុរីនោះទៅឯអារ្យដែលធ្លាប់តែនៅរក្សានគរជ័យបុរីក៏បានភៀសខ្លួនគេចចេញក្នុងពេលរុករាននោះបានដឹងថាយៈស្លាប់ហើយក៏ត្រឡប់មកនៅរក្សានគរជ័យបុរីវិញបានទាំងមកថ្វាយព្រះចៅវរវង្សមហាក្សត្រថ្មីនៅកៅមនីរតន៍ដែលអាចគ្រវីហោះហើរបានផងការដែលព្រះនាងកេសកេសីទ្រង់មានគភ៌បាន3ខែព្រះបាទវរវង្សនឹកភ្នែកចិត្តចង់ទៅលេងនគរព្រះវរបិតាមេដាតាមបណ្ដាំព្រះមេដាដែលផ្ដាំថាគម្រប់10ឆ្នាំឡើងវិលទៅវិញព្រះអង្គក៏លាព្រះបិតាក្មេកព្រមទាំងព្រះជាយាថានឹងទៅលេងនគរព្រះបិតាមេដាតែមួយអង្គឯងទេតែព្រះនាងកេសកេសីមិនព្រមនៅសោះសុខចិត្តតែទៅតាមផងទោះបីអង្គវកយ៉ាងណាក៏មិនព្រមព្រះបិតាក្មេកក៏ព្រមអនុញ្ញាតឲ្យទៅព្រះរាជកុមារវរវង្សក៏នាំនាងកេសកេសីគ្រវីកែវហោះទៅ
លុះដល់អាស្រមសាលាតាឥសីក៏ចុះឈប់សម្រាកហើយដើរកំសាន្តជាមួយព្រះជាយាពេលនោះឥសីក៏លុយកកែវមណីហោះទៅលេងកំសាន្តលើអាកាសដោយត្រូវខ្យល់ខ្លាំងពេកឥសីក៏ដាច់ក្បាលធ្លាក់អន្តរាយជីវិតឯកែវមណីរតបានធ្លាក់ទៅក្នុងកុធពបុរីដែលជានគរព្រះរាមពួកសេវកាមាត្យបានរើសយកកែវនោះទៅថ្វាយព្រះបាទសូរវង្សទៅឯព្រះរាជកុមារវរវង្សនិងព្រះនាងកេសរកេសីកាលដឹងថាឥសីលួចកែវហោះនោះទៅបាត់ហើយទាំងពីរអង្គក៏យាងដោយព្រះបាទលុះទៅដល់ឆ្នេរជលសាមួយក៏នាំព្រះជាយាហែលឆ្លងតោងកំណាត់ឈើមួយដុំប៉ប៉ើកកណ្ដាលមហាសាគរដោយអកុសលកម្មនៃព្រះរាជកុមារនិងព្រះនាងក៏ត្រូវខ្ចប់ព្យុះសង្គ្រាបោកបក់ឲ្យរបូតព្រះហត្ថអំពីកំណាត់ឈើបែកខ្ញែកគ្នាអស់ចំណែកព្រះនាងកេសរកេសីកាលបានរសាត់ដល់លើមាត់ច្រាំងក៏ខំយាងរកព្រះស្វាមីតែមិនឃើញសោះព្រះនាងក៏យកកន្សែងចងធ្វើជាទង់ជ័យសម្រាប់ឲ្យស្វាមីនាងស្គាល់ថាព្រះនាងមិនស្លាប់ទេហើយព្រះនាងក៏យាងផ្សងកាត់តាមដងព្រៃយ៉ាងលន្លង់លន្លោចលុះទៅដល់គុន្ទពបុរីបានជួបនឹងព្រានប្រមាញ់ម្នាក់ព្រះនាងបានអង្វរកគេសុំនៅស្នាក់អាស្រ័យជាមួយផងព្រានឃើញដូច្នោះអាណិតណាស់បានសួរពីដំណើរដើមសពគ្រប់បានដឹងអស់ហើយទើបនាំព្រះនាងទៅលំនៅអាត្មាវិញតែជាកម្មអកុសលរបស់ព្រះនាងត្រូវបានប្រពន្ធព្រានជេរបញ្ចោលដៀលពូជអម្បូរហើយចោទថាព្រះនាងជាស្រីមានពុទ្ធបុត្រលួចស្រឡាញ់ប្តីរបស់គាត់ទៀតទោះបីគាត់ព្រមឲ្យនៅធ្វើជាខ្ញុំកំដរគាត់ហើយក៏គាត់នៅតែប្រើអកប្បកិរិយាមើលងាយគំហកកំហែងគំរាមរៀងរាល់ថ្ងៃឯព្រះនាងក៏ខំយកចិត្តទុកដាក់ធ្វើការបោសច្រាសផ្ទះសម្បែងពុំដែលធ្វេសវិស័យដូចបាវព្រាវលុះព្រះនាងនៅបាន7ខែក៏ព្រះនាងក៏ត្រូវគ្រប់ទសមាសព្រះនាងឈឺផ្ទៃជាខ្លាំងស្រែកយំឈឺចុកចាប់ឥតឧបមាមិនដឹងបានអ្នកណាជួយឲ្យបានធូរស្បើយសោះឡើយឯប្រពន្ធព្រានបានបណ្ដេញឲ្យព្រះនាងទៅសម្រាលកូនឯក្រៅរបងផ្ទះព្រោះខ្លាចចង្រៃដល់ភូមិឋានរបស់គាត់ព្រះនាងខំលូនផងយកដៃអោបផ្ទៃផងបានទៅដល់ផ្លូវធ្លាខាងក្រៅរបងពេលនោះព្រះនាងក៏ប្រសូតបុត្រនៅនាកណ្ដាលទីវាលកណ្ដាលភ្លៀងផ្គរយ៉ាងសម្បើមនិងខ្យល់បក់បោកយ៉ាងខ្លាំងហៅថាសែនមហាវេទនាណាស់ខណៈនោះព្រះឥន្ទ្រាធិរាជបានទតយល់ព្រះនាងប្រសូតព្រះរាជបុត្រដូច្នោះក៏និមិត្តជាយាយចាស់ម្នាក់មកយកអាសាជួយបីបាច់ថែរក្សាកូននាងហើយសន្យាថាបើនាងត្រូវការយកកូននេះវិញក៏យកចុះផ្ទះខ្ញុំនៅខាងកើតឯណោះដើម្បីបន្ទាល់ឲ្យងាយស្គាល់ថាកូននាងមែនឬមិនមែនទៅថ្ងៃមុខនោះសូមនាងឲ្យវត្ថុអ្វីមួយមកនិងទុកជាភ័ស្តុតាងព្រះនាងក៏ដោះព្រះទម្រង់ដែលជារបស់ស្វាមីចងកឲ្យបុត្រនាងហើយនាងវិលទៅធ្វើការបម្រើយាយចាស់ប្រពន្ធព្រានដូចដើមវិញកាលនាងវិលត្រឡប់មកភ្លាមព្រះឥន្ទក៏និមិត្តជាថ្មាតមួយយ៉ាងធំក្រុងលើទារកហើយនិមិត្តជាសម្ពុតកោសយពណ៌ទាំងភ្នត់យ៉ាងស្អាតទ្របទារកដាក់លើផ្លូវធ្លាដែលព្រះរាជានគរគុន្ទពបុរីតែងយាងជាធម្មតាទៅមកថ្ងៃមួយព្រះបាទសូរវង្សព្រះចៅនគរគុន្ទពបុរីស្ដេចយាងចេញប្រពៀតព្រៃបានទតឃើញថ្មាតកំពុងក្រុងទារកនៅកណ្ដាលផ្លូវធ្លាដូច្នោះក៏បញ្ជាឲ្យរាជសេវកាមាត្យរើសយកមកទ្រង់បានទតឃើញព្រះទម្រង់ដែលចងកនៅទារកនោះស្គាល់ច្បាស់ជាទម្រង់វរវង្សជាព្រះអនុជព្រះអង្គទ្រង់ព្រះពិផលក្នុងព្រះរាជហឫទ័យណាស់ទ្រង់ក៏ត្រឡប់មកព្រះរាជវាំងវិញបានបង្គាប់ឲ្យធ្វើសាលាឆទានមួយនៅក្នុងសាលាព្រះអង្គបានបញ្ជាឲ្យគេគូររូបរឿងព្រះអង្គតាំងពីដើមមករហូតមកដល់សោយរាជនៅនគរនេះហើយព្រះអង្គទ្រង់ប្រកាសដាក់ទានដល់សាធារណជនទូទៅថាបើអ្នកណាចង់បានរបស់អ្វីព្រះអង្គនឹងព្រះរាជទានឲ្យក្នុងសាលាឆទាននោះចាប់ពីថ្ងៃនោះមកមនុស្សម្នាមហាជនតែងទៅទទួលយកព្រះរាជអំណោយទានយ៉ាងគក្រឹកគក្រែងហើយមើលរូបគំនូរដែលគូរនៅលើជញ្ជាំងសាលាយ៉ាងសប្បាយរីករាយនិយាយពីវរវង្សក្រោយដឹកខ្ចប់ព្យុះបក់បោករបូតដៃបែកខ្ញែកគ្នានោះមកព្រះអង្គបានទៅដល់ត្រើយហើយដើរស្វែងរកព្រះជាយាបានជួបនឹងកន្សែងដែលព្រះនាងដាក់ជាសញ្ញានោះព្រះអង្គក៏សម្គាល់ថាព្រះនាងពុំស្លាប់ទេ
ហើយព្រះអង្គក៏ខំដើររកអស់កាលជាច្រើនខែលុះបានដំណឹងថាព្រះរាជាព្រះអង្គទ្រង់ប្រោសព្រះជាទានដល់សាធារណជននៅចំណីអាហារគ្រប់បែបយ៉ាងក៏យើងចូលទៅក្នុងសាលាឆទានប្រាថ្នាទទួលយកព្រះរាជអំណោយកាលបើបានឃើញរូបគំនូរដែលគូជាប់នៅនឹងជញ្ជាំងសាលាដ៏មានដំណើររឿងដូចរឿងខ្លួនកាលពីដើមរូបគំនូរទាំងនោះសោទៀតក៏ដូចរូបព្រះអង្គនិងព្រះរាមពេលនោះព្រះអង្គទ្រង់ព្រះកន្សែងខ្សឹកខ្សួលដួលសន្លប់បាត់ស្មារតីនៅទីនោះព្រះរាជបម្រើឃើញដូច្នោះក៏ទៅទូលព្រះរាជាព្រះអង្គក៏ទ្រង់ឲ្យរាជបម្រើនាំបរិសនោះចូលទៅក្នុងវាំងព្រះចៅសូរវង្សបានស្គាល់ថាជាប្អូនក៏ទ្រង់ព្រះកន្សែងរៀបរាប់ពីដំណើរតាំងពីបែកគ្នាមកព្រះបាទសូរវង្សបានដឹងហើយឲ្យគេនាំយកព្រះរាជបុត្រានិងកៅមនីរតន៍ដែលព្រះអង្គរើបានមកបង្ហាញព្រះបាទវរវង្សក៏បានស្គាល់ព្រះទម្រង់និងកៅនោះថាពិតជារបស់ព្រះអង្គរួចព្រះអង្គវរវង្សក៏ចេញទៅក្រៅវាំងដើម្បីនឹងទៅរកព្រះជាយាទានទទួលពេលនោះដោយការទ្រាំនៅជាមួយនឹងយាយប្រពន្ធព្រានមិនបានតទៅទៀតព្រោះគាត់ធ្វើបាបខ្លាំងពេកព្រះនាងកេសរកេសីក៏លោបរត់ចេញអំពីផ្ទះយាយបានទៅជួបនឹងស្វាមីយ៉ាងរីករាយទាំងពីរព្រះអង្គបានទៅថ្វាយបង្គំព្រះរាមរៀបរាប់តាមដំណើរហើយក៏បាននៅជាមួយគ្នាយ៉ាងសុខសាន្តក្នុងវាំងនោះទៅព្រះបាទវរវង្សក៏បានបបួលព្រះរាមទៅនគរព្រះមេដាបិតាតាមបណ្ដាំមេដាដែលផ្ដាំថាលុះដល់គម្រប់10ឆ្នាំឲ្យវិលត្រឡប់ទៅវិញព្រះរាមក៏និយាយថាបើយើងទៅតែ4នាក់ស្វាមីនិងព្រះជាយាប៉ុណ្ណោះមិនសមដល់ឋានៈយើងជាស្ដេចសោយរាជទេគប្បីយើងគួររៀបចំជាក្បួនទ័ពជើងគោកទ័ពជើងទឹកទើបសមរម្យដើម្បីការពារគ្រោះថ្នាក់តាមផ្លូវផងព្រះបាទវរវង្សព្រមទទួលបញ្ជាក៏ត្រឡប់ទៅនគរព្រះបិតាក្មេកទាំងពីរដោយគ្រវីកែវហោះទៅដើម្បីនាំទ័ពជើងគោកចំណែកព្រះរាមឲ្យរៀបបំរុងទ័ពជើងទឹកកាលបានទ័ពយ៉ាងសម្បើមហើយព្រះបាទវរវង្សជាមេទ័ពខាងជើងគោកឯព្រះបាទសូរវង្សជាមេទ័ពជើងទឹកលើកឈ្មោះទៅនគរព្រះបិតាមេដារបស់ខ្លួនលុះដល់នគរក្រសន់ជានគរបិតាហើយក៏បោះទ័ពប្រុងប្រៀបព័ទ្ធនគរនោះចំណែកព្រះបាទសូរិយាជាព្រះបិតាក្រោយពេលដែលបានបញ្ជាឲ្យពេជ្ឈឃាតនាំយកព្រះរាជកុមារទាំងពីរទៅសម្លាប់ហើយក៏បានយកព្រះនាងវង្សធ្យាទៅដាក់ឃុំឃាំងក្នុងទ្រង់ដែកយ៉ាងសែនទារុណដោយចោទថាជាស្រីខូចហើយក៏បានប្រគល់រាជសម្បត្តិឲ្យព្រះរាជកុមារវៃវង្សាសោយរាជស្នងព្រះអង្គកាលបានដឹងថាមានទ័ពសត្រូវចូលមកព័ទ្ធនគរហើយព្រះបាទវៃវង្សាភ័យញាប់ញ័រខ្លាំងណាស់ឯព្រះបាទវរវង្សក៏បានឲ្យរាជបម្រើទៅថ្វាយដំណឹងដល់ព្រះបាទវៃវង្សាថាត្រូវឲ្យនគរនេះមកយើងបើមិនឲ្យទេនឹងត្រូវច្បាំងគ្នាហើយព្រះបាទវៃវង្សាឆ្លើយតបថាយើងមិនខ្លាចនោះទេបើចៅវាយអ្នកឯងចង់បាននគរយើងឲ្យតែឲ្យស្ដេចអ្នកឯងប្រជល់ដំរីជាមួយនឹងយើងបើយើងចាញ់យើងឲ្យនគរនេះតែបើយើងឈ្នះវិញយើងសុំតែនៅសោយរាជនគរនេះតែប៉ុណ្ណោះព្រះរាជបម្រើត្រឡប់មកវិញទូលព្រះបាទវរវង្សតាមដំណើរព្រះបាទវរវង្សក៏ព្រមប្រជល់ដំរីតាមបំណងលុះចូលប្រយុទ្ធត្រូវព្រះបាទវរវង្សសូរវង្សព្រមទាំងពួកដំរីសម្លាប់វៃវង្សានិងដំរីព្រះអង្គឲ្យស្លាប់ក្នុងសមរភូមិឯព្រះបាទសូរិយាជាបិតាទ្រង់ភ័យណាស់ដោយព្រះរាជបុត្រាជាទីស្រឡាញ់ត្រូវចាញ់សង្គ្រាមក៏ចូលខ្លួនទៅសូមចុះចាញ់លុះចូលទៅដល់មិនស្គាល់ថាជាព្រះរាជបុត្ររបស់ខ្លួនទេដោយនឹកថាព្រះរាជបុត្រត្រូវព្រះអង្គឲ្យពេជ្ឈឃាតនាំយកទៅសំលាប់ហើយបើទោះបីជាព្រះរាជកុមារទាំងពីរក្រាបថ្វាយបង្គំទូលយ៉ាងណាក៏មិនជឿទាល់តែព្រះរាជកុមារទាំងពីរនិយាយរឿងការដែលពេជ្ឈឃាតយកទៅសម្លាប់នោះរហូតដល់ពេលនេះហើយដោយមានព្រះទម្រង់នោះជាគ្រឿងសម្គាល់ផងទើបជឿថាព្រះរាជបុត្រមែនការជ្រាបជាកូនហើយទើបសួររឿងរ៉ាវដែលកើតឡើងតាំងពីដើមមកព្រះអង្គក៏យល់ថាព្រះនាងមន្ទាជាស្ត្រីចង្រៃញុះញង់បំបែករាជបុត្រនិងព្រះនាងវង្សធ្យាចេញពីព្រះអង្គក៏ទ្រង់បញ្ជាឲ្យពេជ្ឈឃាតយកព្រះនាងមន្ទាទៅសម្លាប់ចោលទៅហើយដោះលែងព្រះនាងវង្សធ្យាឲ្យជាព្រះអគ្គមហេសីពេញលក្ខណៈបានប្រគល់រាជសម្បត្តិទៅព្រះរាជបុត្រទាំងពីរស្នងព្រះអង្គទៅ
ទាំងនេះឯងជារឿងព្រេងប្រចាំភ្នំវរវង្សសូរវង្សដោយគេសំអាងលើរូបសំណាកថ្មមួយជារូបស្ត្រីកំបុតត្រឹមកសន្មតថាគឺជារូបនាងមន្ទាដែលជាអ្នកត្រួសកាចហើយពេជ្ឈឃាតនាំយកទៅប្រហារជីវិតចោលនោះរូបនេះតាំងនៅក្នុងឃុំចំបក់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺហើយដែលសពថ្ងៃរាជការរាប់បញ្ចូលជាសង្កាត់នៃក្រុងគិរីរម្យទៅហើយត្រង់កំពូលភ្នំមួយដែលគេហៅថាភ្នំកម្មមជ្ឈវិទ្យនោះគេសម្គាល់ថាគឺជាកន្លែងដែលខ្យល់បក់បោកផ្ដាច់ករបស់ឥសីដែលលួចយកកែវមณีរតន៍របស់ព្រះបាទវរវង្សទៅហោះលេងនោះក្រៅពីនេះនៅមានកន្លែងជាច្រើនទៀតដែលអ្នកស្រុកសម្គាល់ថាតាក់ទងនឹងរឿងព្រេងនេះដែរដូចជាកន្លែងថ្មបាំងសេកប្រណាំងឃ្លាំងរំសេវជាដើមលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីបាទរឿងព្រេងតាក់ទងទៅនឹងទីកន្លែងប្រវត្តិសាស្ត្រនៅក្នុងខេត្តកំពង់ស្ពឺគឺតាក់ទងទៅនឹងភ្នំបាទវរវង្សសូរវង្សក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទហត់ណាស់ប្រិយមិត្តរឿងនេះគឺវែងមែនទែនតែដោយសារតែមានប្រិយមិត្តយើងសំណូមពរខ្ញុំបាទធ្វើវីដេអូនេះជូនប្រិយមិត្តអរគុណច្រើនចំពោះប្រិយមិត្តដែលតែងតែនិយមគាំទ្រទាំងប្រិយមិត្តថ្មីនិងប្រិយមិត្តចាស់ដែលតែងតែ Subscribe មកកាន់ Channel រឿងព្រេងខ្មែរក៏ដូចជា Comment និង Like អរគុណខ្លាំងមែនទែនហើយប្រសិនបើលោកនាងជាប្រិយមិត្តថ្មីវិញចង់គាំទ្រដែរឬក៏ពេញចិត្តនឹងវីដេអូរឿងព្រេងរបស់ខ្ញុំបាទនេះចង់ទទួលបានបន្តទៀតលោកអ្នកអាចចុច Subscribe Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់ហើយប្រសិនបើអាចសូមលោកអ្នកជួយចុច Share ដើម្បីចែករំលែករឿងព្រេងទាំងអស់នេះព្រោះថាវាក៏ជាផ្នែកមួយនៃចំណេះដឹងដើម្បីយើងចែករំលែកទៅកាន់ប្រិយមិត្តដទៃទៀតផងដែរជួបលោកនាងនៅក្នុងវីដេអូក្រោយៗជាបន្តទៀតខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាជូនពរប្រិយមិត្តលោកអ្នកឲ្យមានសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលាគ្រប់ទីកន្លែង